សហរដ្ឋអាម in េរិកបដិសេធទៀមទីរបស់អ៊ុយក្រែនលើការហាមប្រាមទិដ្ឋការចម្បោះជនជាតិរុស្សីទាំងអស់ដោយលើកហេតុផលមួយនេះសហរដ្ឋអាមេរិកបានថ្ងៃច័ន្ទទី22ខែសីហាឆ្នាំ2022កន្លងទៅបានចាត់ចែងចូលការទៀមទីរបស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky សម្រាប់ការហាមប្រាមទិដ្ឋការលើជនជាតិរុស្សីដោយនយោបាយថា ទីក្រុងវ៉ាសិនតោនមិនចង់បាត់ផ្លូវទៅកាន់ទីក្រុងកៅនសម្រាប់អ្នកប្រឆាំងរុស្ស៊ីនិងអ្នកផ្សេងទៀតដែរងាយរងគ្រោះដោយការរំលោភសិទ្ធិមនុស្សទីអ្នកនាំពាក្យក្រសួងកាពរទេសបាននិយាយថារដ្ឋបាលរបស់លោក Biden បានដាក់កំហិតទៅថាការរួចហើយសម្រាប់មន្ត្រីវិមានក្រំឡាំងដែលសត់សឹងតែជាអ្នកពាក់ព័ន្ធនឹងការឆ្លៀនពៀនរបស់រុស្ស៊ីមកលើអ៊ុយក្រែនយ៉ាងណាមិញការទៀមទីរបស់ប្រធាននាយកប្រទេសអ៊ុយក្រែនលើកនេះអាមេរិកមិនអាចធ្វើតាមការទៀមទីនោះទេព្រោះយើងមិនចង់បាត់ផ្លូវ ទៅកាន់កន្លែងច្រកកោននិងសวัสឌីភាពសម្រាប់អ្នកប្រជាជនរុស្ស៊ីឬអ្នកដទៃទៀតដែលងាយរងការរំលោភសិទ្ធិមនុស្សនោះគូរំលឹកដដែលថាការពិខែសិហាឆ្នាំ2022ប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky បានជំរុញឲ្យបណ្ដាប្រទេសលោកខាងលិចហាមឃាត់ពលរដ្ឋរុស្ស៊ីទាំងអស់មិនឲ្យចូលប្រទេសរបស់ពួកគេតទៅទៀតដែលលើកឡើងថាពលរដ្ឋទាំងអស់នោះគូតែរស់នៅក្នុងពិភពរបស់ពួកគេរហូតដល់ពួកគេផ្លាស់ប្ដូរទស្សនៈរបស់ពួកគេ។ បយ៉ាងទីពួកគេគួរតែត្រូវតទូខុសត្រូវចំពោះតង្វើរបស់លោកពូទីនព្រោះពួកគេទាំងនោះគឺជាអ្នកចិរិរិះអ្នកដឹកនាំនោះនេះហើយក៏មិនបានតស៊ូប្រឆាំងនិងសកម្មភាពនៃការឆ្លៀនពៀនរបស់រដ្ឋាភិបាលខ្លួនដែរអរិយចំពោះអត្ថបទព័ត៌មាននេះសូមមិនចាប់តបណាជຸກជានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគ្របលា